ថ្ងៃបុណ្យឆ្លងព្រះវិហារ Basilica Lateran ថ្ងៃទី9ខែវិច្ឆិកាថ្ងៃនេះព្រះសហគមន៍ប្រពន្ធបុណ្យឆ្លងព្រះវិហារ Basilica Lateranដែលជាព្រះវិហារបុរាណនិងជាឧត្តមវិសាលវិហារមួយក្នុងចំណោមវិសាលវិហារដ៏សំខាន់4នៅទីក្រុងរ៉ូមវិសាលវិហារនេះឧទ្ទិសដល់សន្តយូហានឡាទេរ៉ង់ដែលចាត់ទុកជាអាសនៈវិហាររបស់សម្ដេចបាបដែលលោកជាអភិបាលរបស់ក្រុងរ៉ូមហើយវិសាលវិហារនេះមិនមែនជាវិសាលវិហារបាស៊ីលីកាសន្តសិលានោះទេព្រះវិហារបាស៊ីលីកានេះជាព្រះវិហារដ៏ចំណាស់បំផុតរបស់ព្រះសាអង្គមខាងលិចហើយត្រូវបានសាងសង់តាំងពីសម័យព្រះចៅអធិរាជខុនស្តង់ទីនដែលកាលពីមុនវិសាវិហារនេះជាព្រះរាជវាំងរបស់ព្រះអង្គផ្ទាល់ប្រចាំត្រកូលឡាទេរ៉ានីដំបូងព្រះអង្គប្រគល់ឲ្យសម្ដេចបាបមីលស៊ីអាដេសហើយត្រូវប្រសិទ្ធពរឲ្យក្លាយជាព្រះវិហារបាស៊ីលីកាពីសម្ដេចបាបសិលវេស្តេនៅក្នុងឆ្នាំ324ដែលមានឈ្មោះដើមដំបូងថាព្រះវិហាររបស់ព្រះសង្គ្រោះដ៏វិសុទ្ធក្រោយមកនៅសតវត្សទី6បានដាក់ឈ្មោះថ្មីទៀតថាព្រះវិហារសន្តយូហានបាទីសនិងសន្តយូហានជាគ្រីស្ទូតបុណ្យឆ្លងព្រះវិហារនេះក្លាយទៅជាបុណ្យសកលដើម្បីលើកកិត្តិយសដល់អគ្គវិសាវិហារដែលចាត់ទុកថាជាមេដានៃព្រះវិហារទាំងឡាយឬអាចហៅថាមេដានិងម្ចាស់ស្ត្រីរបស់ព្រះវិហារទាំងមូលនៅក្នុងទីក្រុងរ៉ូមក៏ដូចជានៅក្នុងពិភពលោកនេះជាសញ្ញានៃសេចក្តីស្រឡាញ់និងភាពជាថ្លុងតែមួយជាមួយអាសនៈរបស់សន្តសិលាសូមព្រះជាម្ចាស់ពង្រឹងព្រះសហគមន៍ជាពិសេសកន្លែងឬក្នុងតំបន់ដែលកំពុងប្រកាសដំណឹងល្អទាំងចាស់ទាំងថ្មីសូមឲ្យគ្រីស្ទបរិស័ទមានចិត្តសទ្ធាភក្តីថ្វាយបង្គំព្រះអង្គដោយចិត្តស្មោះស្រឡាញ់ព្រះអង្គមិនគ្រាន់តែនៅក្នុងព្រះវិហារតែនៅពេលដែលពួកគេចាក់ចេញពីព្រះវិហារសូមឲ្យពួកគេក្លាយទៅជាព្រះវិហាររបស់ព្រះវិញ្ញាណដ៏វិសុទ្ធជានិច្ច